ជួបគ្នាសាជាថ្មីទៀតបងប្អូនចាជាមួយនឹងមេរៀនចាទី53បងប្អូនអំណាចអនុសម្បញ្ញៈនៅក្នុងខ្លួនចង់ដឹងខ្លឹមសារអត្ថន័យកាន់តែច្បាស់បងប្អូនចាតាមវីដេអូនេះដល់ចប់ខ្លឹមសារគេនិយាយថាអនាគតរបស់អ្នកស្ថិតនៅលើអនុសម្បញ្ញៈរបស់អ្នកសូមចងចាំថាអនាគតឬផលនៃចរិតការគិតមានសន្ធិដ្ឋនៅក្នុងចិត្តរបស់អ្នករួចស្រាប់ហើយលើកលែងតែអ្នកផ្លាស់ប្ដូរវាតាមរយៈការសូត្របួងសួងប្រៀបដូចជាអនាគតរបស់ប្រទេសជាតិមួយក៏ស្ថិតនៅលើអនុសម្បញ្ញៈរួមគ្នារបស់ប្រជាជននៃជាតិនោះវាគ្មានអ្វីខុសគ្នាទេពីក្នុងយល់សពដែលអ្នកនិពន្ធឃើញនៅលើចំណងជើងនៅក្នុងកាសែត New York Times តាំងពីមុនកើតសង្គ្រាមយូរមកហើយពលគឺសង្គ្រាមបានកើតឡើងនៅក្នុងចិត្តរួចទៅហើយរីឯផែនការវាយប្រហារទាំងឡាយក៏ចារឹកទុកនៅក្នុងឧបករណ៍កត់ត្រាដ៏ល្អឥតខ្ចោះនោះគឺជាអនុសម្បញ្ញៈឬរួមចិត្តគ្នានៃចក្រវាឡដែលពុំមានការបង្គាប់បញ្ជាហេតុនេះរឿងរ៉ាវដែលកើតឡើងក្នុងអនុសម្បញ្ញៈរបស់អ្នកនៅថ្ងៃស្អែកអាចត្រូវមើលឃើញដោយអ្នកដែលមានកម្លាំងចិត្តខ្ពស់ជាងគ្មានគ្រោះអន្តរាយឬទុក្ខសោករន្ធត់អ្វីកើតឡើងមកនៅលើអ្នកបានទេប្រសិនបើអ្នកសម្រេចចិត្តសូត្របួងសួងគ្មានអ្វីដែលមកកាត់ក្តីទុកមុនឬក៏កំណត់ទុកមុននោះឡើយអេរយាប័តចិត្តរបស់អ្នកជាមាគ៌ាដែលអ្នកគិតទទួលអារម្មណ៍និងជឿជាក់គឺជាអ្វីដែលកំណត់ជោគវាសនារបស់អ្នកអាចរៀបចំកែខៃអនាគតរបស់អ្នកបានដោយការសូត្របួងសួងតាមគោលវិទ្យាសាស្ត្រដូចដែលបានអធិប្បាយពីខាងលើក្របពូជអ្វីដែលមនុស្សសាបព្រោះទៅគេនឹងច្រូតកាត់បានផលប្រភេទនោះបាន$15,000ពេលគេងលក់បាន$15,000ពេលដេកលក់សិស្សរបស់អ្នកនិពន្ធម្នាក់បានផ្ញើសម្បត្តិមកឲ្យកាលពី3-4ឆ្នាំមុនភ្ជាប់ជាមួយសេចក្តីដកស្រង់ចេញអំពីកាសែតជាមួយផងដែរគឺជារឿងរ៉ាវតាក់ទងទៅនឹងបុរសម្នាក់ឈ្មោះរេហាមើស្ត្រមដែលធ្វើការផ្នែកម៉ាស៊ីនមូដែកដោយគេទទួលបាន$15,000អំពីការយល់សប្តិអត្ថបទនោះសរសេរថាមេជាងបញ្ជាម៉ាស៊ីនមិនអាចកែសម្រួលកុងតាក់ម៉ាស៊ីនអ៊ុតបន្ទះដែកថ្មីដែលកិនបន្ទះដែកឲ្យលាតត្រង់មុនពេលឆ្លងកាត់ចូលដំណាក់កាលធ្វើឲ្យវាត្រជាក់វិស្វករចាត់ការដោះស្រាយនឹងកុងតាក់នោះរាប់សិបដងតែនៅតែមិនបានផលអ្វីឡើយហាមើស្រមសញ្ជឹងគិតយ៉ាងខ្លាំងអំពីបញ្ហានោះហើយព្យាយាមឌីហ្សាញប្រព័ន្ធការធ្វើការថ្មីដើម្បីឲ្យធ្វើការបានត្រឹមត្រូវតែម្ដងហើយម្ដងទៀតនៅតែមិនអាចសម្រេចជោគជ័យរសៀលថ្ងៃមួយគេតម្រេចខ្នងដេកមួយភាំងមុននឹងចូលដល់ភវាំងគេក៏ចាប់ផ្ដើមគិតរកវិធីដោះស្រាយបញ្ហាកុងតាក់ខាងលើព្រមទាំងយល់សប្តិឃើញថាខ្លួនបានគូសគំរូកុងតាក់ថ្មីមួយយ៉ាងល្អឥតខ្ចោះពេលក្រោកឡើងគេក៏ប្រញាប់គូសរូបកុងតាក់ដែលឃើញនៅក្នុងយល់សប្តិនោះភ្លាមជាមួយនឹងរូបភាពពីការដេកមួយភាំងពេលថ្ងៃនោះធ្វើឲ្យគេទទួលបានរង្វាន់តបស្នងរហូតដល់ទៅ$15,000ជារង្វាន់ដ៏ច្រើនបំផុតតាមដែលក្រុមហ៊ុនធ្លាប់ប្រគល់ឲ្យបុគ្គលិកសម្រាប់ជាថ្លៃតបស្នងដល់របបកំហើញថ្មីវិធីសាស្ត្រដែលសាស្ត្រាចារ្យល្បីៗដោះស្រាយបញ្ហានៅពេលដេកលោកបណ្ឌិត HV Helfrichគ្រូដែលជំនាញតាក់ទងទៅនឹងរឿងវប្បធម៌បង្រៀននៅ Assyrian University សរសេរដូចនេះថាពេលល្ងាចថ្ងៃសៅរ៍មួយខ្ញុំមានអារម្មណ៍ហត់នឿយអស់កម្លាំងដោយសារតែព្យាយាមបកប្រែអត្ថបទអក្សរបុរាណនៅលើថ្មម៉ូរ៉ាពីកំតិចដែលគេគិតថាអាចធ្វើជាចិញ្ចៀនរបស់ជនជាតិបាប៊ីឡូនប្រហែលពាក់កណ្ដាលយប់ដោយសារតែគេហត់នឿយអស់កម្លាំងខ្ញុំក៏ប្រាស់ខ្លួនដេកហើយយល់សប្តិថាមានអ្នកបួសរៀងស្គមខ្ពស់នៃនីពួរអាយុប្រហែល40ឆ្នាំបាននាំខ្ញុំទៅកាន់បន្ទប់ទុកទ្រព្យសម្បត្តិវត្ថុជាបន្ទប់តូចមានពីដានទៀបតែគ្មានបង្អួចទេកំរារាយប៉ាយទៅដោយកំតិចកំទីតូចធំរបស់ថ្មម៉ូរ៉ានិងកែវពីទូអ្នកបួសនោះបានពោលមកកាន់ខ្ញុំថាកំតិចថ្មពីរដុំដែលអ្នកបោះពុំផ្សាយដោយដាច់ពីគ្នាចុះនៅក្នុងទំព័រទី22និង26នោះតាមពិតវាត្រូវជាគូនឹងគ្នាមិនមែនជាជំនឿទេពីវងដំបូងគឺជាក្រវិលអាទិទេពសម្រាប់កំតិចពីរដុំដែលអ្នកកំពុងតែមានគឺជាផ្នែកមួយនៃក្រវិលនោះបើយកវាទៅផ្ទឹមគ្នាមើលអ្នកនឹងឃើញទៅតាមសម្ដីយើងមិនខានខ្ញុំប្រញាប់ក្រោកភ្លាមពិនិត្យមើលចំណែកនោះម្ដងទៀតនឹកអស្ចារ្យក្នុងចិត្តដែលមើលឃើញថាអ្វីគ្រប់យ៉ាងពិតដូចការយល់សប្តិទីបំផុតបញ្ហានោះក៏ដោះស្រាយធ្លុះធ្លាយទៅមុខបានឧទាហរណ៍ខាងលើនេះបង្ហាញឲ្យឃើញពីការជាក់ស្ដែងចេញរបស់អំណាចស្ថាបនាច្នៃប្រឌិតរបស់អនុសម្បញ្ញៈដែលដឹងអំពីចម្លើយរបស់រឿងគ្រប់យ៉ាងវិធីដែលអនុសម្បញ្ញៈធ្វើការឲ្យអ្នកនិពន្ធល្បីៗ Robert Louis Stevenson បានឧទ្ទិសមួយចំពោះពេញនៅក្នុងសៀវភៅ Across the Plain សម្រាប់ការយល់សប្តិគេជាអ្នកយល់សប្តិដ៏ពូកែហើយព្យាយាមណែនាំចំពោះអនុសម្បញ្ញៈជាប់ជាប្រចាំមុនពេលចូលគេងជារៀងរាល់យប់គេនឹងស្នើសុំអនុសម្បញ្ញៈឲ្យកំណត់គ្រោងរឿងទុកឲ្យខ្លួនខណៈពេលដេកលក់ឧទាហរណ៍ដូចជាបើហិរញ្ញវត្ថុរបស់ Stevenson ធ្លាក់ចុះបញ្ជារបស់គេដែលឲ្យទៅអនុសម្បញ្ញៈនឹងប្រព្រឹត្តទៅក្នុងទំនងនេះសូមមេត្តាប្រគល់ប្រឡោមលោកដ៏មានឥទ្ធិពលជាទីត្រូវការរបស់ទីផ្សារនឹងលក់ដាច់ដល់ខ្ញុំហើយអនុសម្បញ្ញៈក៏តបស្នងទៅវិញយ៉ាងល្អកប់ចិត្ត Stevenson និយាយថាកូនក្រក់ទាំងនោះវាជាភាពវៃឆ្លាតរបស់អំណាចអនុសម្បញ្ញៈអាចប្រាប់រឿងរ៉ាវដល់ខ្ញុំមួយរឿងហើយមួយរឿងទៀតបន្តមួយឈុតទៅមួយឈុតហើយការពារខ្ញុំអំពីភាពអវិជ្ជមាននិងភាពចេះស្ទើរទាំងពួងដែលរារាំងមិនឲ្យខ្ញុំសម្រេចដល់គោលដៅជោគជ័យគេនិយាយបន្តទៀតថាសម្រាប់ខ្ញុំចាប់តាំងពីកូនក្រក់ហុចដៃចូលមកជួយមើលទៅហាក់ដូចជាការធ្វើការក្នុងគណៈពេលមានសតិដឹងខ្លួនគ្មានភាពចាំបាច់អ្វីឡើយតែបងប្អូនអ្នកខ្លះដែលមានជំងឺលើជាខ្លាំងលើជាស្កល់លើជាសិតបងប្អូនចឹងនឹងខ្ញុំសូមមកប្រាប់អំពី V Cafe និង V Offer Extra បងប្អូនដែលមានមុខងារជួយប្រព័ន្ធការពាររាងកាយរបស់យើងឲ្យរឹងមាំជួយកម្ចាត់ជាតិខ្លាញ់អាក្រក់ជួយគ្រប់គ្រងជាតិស្ករហើយក៏ជួយគ្រប់គ្រងសម្ពាធឈាមចឹងតែបងប្អូនចាដែលស្រឡាញ់សុខភាពចាបងអាចជ្រើសមកប្រើជាមួយនឹង V Offer Extra ជាមួយនឹង V Cafe បងញ៉ាំជាប្រចាំរាល់ថ្ងៃចាធ្វើឲ្យរាងកាយរបស់យើងមានថាមពលហើយសម្រាប់បងប្អូនណាដែលលើជាខ្លាញ់ទៅជាតិស្ករក៏អាចជ្រើសមកប្រើជាមួយនឹង V Cafe ញ៉ៃខ្មៅបានអាចញ៉ាំកាហ្វេជាមួយនឹង V Offer Extra បងដើម្បីចាជួយបញ្ចុះជាតិស្ករជួយបញ្ចុះជាតិខ្លាញ់ជួយគ្រប់គ្រងជាតិសម្ពាធឈាម
បង្កើនធម៌ពលរាងកាយឲ្យកាន់តែរឹងមាំចឹងមិនមានចៃដន្យទេដែលបងបានឃើញនៅវីដេអូរបស់ខ្ញុំចាស់ដែលខ្ញុំតែងតែធ្វើការញ៉ាំជារៀងរាល់ថ្ងៃដើម្បីបង្កើនធម៌ពលឲ្យរាងកាយមានធម៌ពលចាស់សម្រាប់បងដែលស្រឡាញ់និងគិតគូរអំពីសុខភាពនិងសម្រាប់បងដែលមានជំងឺទឹកនោមផ្អែមលើឈាមលើជាតិស្ករលើជាតិអាស៊ីតបងចាស់ជ្រើសមកប្រើអាហារូបត្ថម្ភទាំង9មុខរបស់ក្រុមហ៊ុន Volten វាមិនមែនជាឱសថឬក៏ជាថ្នាំពេទ្យទេប៉ុន្តែចាស់វាដើរតួនាទីយ៉ាងសំខាន់ឲ្យរាងកាយរបស់យើងកាន់តែមានធម៌ពលចឹងដឹងព័ត៌មានកាន់តែលម្អិតបងប្អូនចាស់ឆាតចូល page ឬក៏តាម Telegram បងចាខាងបងនឹងប្រឹក្សាជូនឲ្យបងកាន់តែភាសាមានគុណភាពប្រសិទ្ធភាពខ្ពស់ពេលដែលបងញ៉ាំដឹងគុណភាពហើយបងអាចខ្លាចជាដៃគូសហការអាជីវកម្មជាមួយនឹងក្រុមហ៊ុន Volten បងអាចរកចំណូលបានមួយច្រកទៀតបងដែលជាផលិតផលល្អចាមានស្តង់ដារមានគុណភាពបានទាំងសុខភាពបានទាំងប្រាក់ចំណូលចឹងនៅចាំអីទៀតបងប្អូនចាមកពិសាទាំងអស់គ្នាពីកាហ្វេបូករួមជាមួយនឹង V Offer Extra